បាទជំរាបសួរសាជាថ្មីមិញហ្នឹងដាច់ទៅលឺសូរខ្ញុំច្បាស់ទេសូមជួយប្រាប់ផងនិមន្តនេះដាច់ប្រព័ន្ធអង់ទ័រណេតខ្សោយបាទប្រព័ន្ធអង់ទ័រណេតខ្សោយក៏ដាច់ទៅលឺសូរខ្ញុំច្បាស់ទេសូមជួយប្រាប់ផងបាទសូមអរគុណមុននេះបាច់ដាច់អ៊ីនធឺណិតទៅអញ្ចឹងម្ដងទៀតនេះគឺជានាទី live ម្ដងទៀតជាមួយសុកសកុនធ្វើនៅម៉ោង 9:49 នាទីវេលាព្រឹកថ្ងៃប្រហោះត្រូវនឹងថ្ងៃទី30ខែឧសភាឆ្នាំ2019មេតិការរឿងនៅក្នុងថ្ងៃនេះលោកអ្នកជ្រាបហើយនៅពេលថ្មីថ្មីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអញ្ជើញទៅធ្វើទស្សនកិច្ច នៅឯប្រទេសជប៉ុនលោកក៏បានត្រូវគេអញ្ជើញណាឡើងលើវេទិកាដើម្បីសម្ដែងទស្សនៈរបស់លោកជាប្រមុខរាជរដ្ឋាភិបាលកម្ពុជាហើយនៅក្នុងសេចក្តីថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនយើងបានក្តាប់នៅចំណុចសំខាន់ដែលតាក់ទងនឹងនយោបាយអន្តរជាតិហើយនឹងនយោបាយប្រទេសកម្ពុជានៅលើនយោបាយអន្តរជាតិលោកហ៊ុនសែនបានគូសបញ្ជាក់ថាកម្ពុជារីករាយរាប់អានជាចំណងមេត្រីភាពជាមួយបណ្ដាប្រទេសទាំងឡាយជាមិត្តគ្រប់គ្នាចំណុចនេះសំខាន់ណាស់ចំណុចនេះសំខាន់ណាស់តែបងប្អូនជនរួមជាតិក៏គួរកប់បីដឹងពាក្យថារាប់អានគ្រប់ប្រទេសហ្នឹងបើយើងនិយាយទៅវាស្រួលស្ដាប់តែបើសិនជាយើងនិយាយអំពីការអនុវត្តវិញវាលំបាកក្រៃណាលំបាកអញ្ចឹងប្រសិនបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់អាចធ្វើបានមួយកម្រិតណាគាត់អាចធ្វើបានមួយកម្រិតខ្ញុំអាចចាត់ទុកថានៅក្នុងសាវតាកម្ពុជាទំនើបណាខ្ញុំអាចចាត់ទុកថានៅក្នុងសាវតាកម្ពុជាទំនើប យើងមានមេដឹកនាំបន្ទាប់ពីសម្ដេចនរោត្តមសីហនុមកគឺមានលោកហ៊ុនសែននេះដែលអាចនឹងត្រួសត្រាយផ្លូវទប់ទល់បើកបរនាវាកម្ពុជាយើងកុំឲ្យមានបញ្ហាភ្យុះសង្គ្រាមខ្លាំងនឹងចំណុចមួយចំណុចមួយទៀតចង់សមាសភាពណាបន្តបង្អាប់ចោតប្រកាន់ទៅលើលោកហ៊ុនសែនយ៉ាងណាក៏វាគ្មានណាដោយខ្ញុំនិយាយចឹងវាគ្មានអាស៊ីកេណាមានបញ្ញាធ្វើបាននៅឡើយទេកុំសូមបីតែវាមិនទាន់បានកាន់អំណាចសូមបីតែវាចេញនិខេបប្របត់បញ្ចេញទស្សនៈនយោបាយការបរទេសក៏អត់ចេះផងអញ្ចឹងចំពោះ critics ចំពោះអ្នកដែលរិះគន់ទាំងបាល់ម៉ានខ្ញុំនៅតែហ៊ាននិយាយថាសូមអ្នកអស់ឯងនេះទៅខំរៀនសារជាថ្មីអារឿងបន្ទោសហ្នឹងគ្មានបានការដំអាចអីទេពីព្រោះសូមបីតែគិតបន្ទោសហ្នឹងគិតមិនត្រូវផងប្រសិនបើពួកអស់ឯងនេះពិតជាចេះត្រួសត្រាយផ្លូវការបរទេសសរសេរជាលាយលក្ខណ៍អក្សរផ្សាយឲ្យខ្មែរបានអានផងទៅតើរាប់រងមេត្រីភាពជាមួយកម្ពុជាវៀតណាមយ៉ាងម៉េចណា
តើរ៉ាប់រងមេត្រីភាពជាមួយឡាវកម្ពុជាយ៉ាងម៉េចតើរ៉ាប់រងជាមួយថៃឡង់កម្ពុជាយ៉ាងម៉េចតើរ៉ាប់រងនៅក្នុងទួលនីតិអាស៊ានយ៉ាងម៉េចតើរ៉ាប់រងនៅក្នុងតំបន់ភូមិភាគអាស៊ីអាគ្នេយ៍យ៉ាងម៉េចបូកចិនទៅរ៉ាប់រងយ៉ាងម៉េចបូករុស្ស៊ីរ៉ាប់រងយ៉ាងម៉េចបូកជប៉ុនរ៉ាប់រងយ៉ាងម៉េចបូកប្រទេសប៉ាស៊ីហ្វិកទាំងមូលរ៉ាប់រងយ៉ាងម៉េចបូកសហភាពអឺរ៉ុបរ៉ាប់រងយ៉ាងម៉េចបូកសហរដ្ឋអាមេរិករ៉ាប់រងយ៉ាងម៉េចសរសេរចេញជាលេខលក្ខអក្សរសខ្មៅមកជាជាងប្រើមាត់ស្អុយប្របេថោកនឹងរិះគន់ក្រន្តែចាប់ថ្នាក់នយោបាយហើយសូមបីតរិះគន់ចាប់ថ្នាក់នយោបាយនឹងក៏សមាសភាពមួយចំនួនឯងនេះនិយាយមិនទាំងត្រូវជ្រុងផងណានិយាយមិនទាំងត្រូវជ្រុងផងដូច្នេះហើយបើសិនណាជានៅមានខួរក្បាលមាលាព្រាកាហ្វេហើយគិតឃើញថាខ្លួនចង់ធ្វើជាប្រយោជន៍ដល់ប្រទេសកម្ពុជាដែលជាមាតុភូមិរបស់ខ្លួនទោះបីខ្លួនទៅរស់នៅស្រុកយួនរស់នៅកន្លែងណាផ្លេចជាតិកំណើតក៏ដោយបើសិនជានៅមានមនសិការៈមិនបាច់ចោតប្រកាន់លោកហ៊ុនសែននាំអស់ខ្យល់ផោមទេគឺខ្លួនឯងបញ្ចេញនៅលេលាក់អសសខ្មៅមកថានយោបាយប្រទេសកម្ពុជាបច្ចុប្បន្ននេះត្រូវអនុវត្តរបៀបម៉េចអាហ្នឹងបើឯងចេះណាមួយទៀតលោកហ៊ុនសែនបានគូសបញ្ជាក់អំពីនយោបាយក្នុងស្រុកដែលគាត់និយាយថាដំណើរការផ្លូវច្បាប់ដែលគាត់អនុវត្តគាត់នៅតែអនុវត្តដដែលប៉ុន្តែគាត់អង្គុយចាំមើលអាអ្នកផ្ទុះសង្គ្រាមគាត់ຕົកពេលឲ្យអាអ្នកចង់ផ្ទុះសង្គ្រាមនឹងវាផ្ទុះសពថ្ងៃឬសូតាវាធ្លាយផោមឬសូតាវានិយាយកុហកឬសូតាវាស៊ីនំបញ្ចុកឬសូតាវានាំគ្នាទៅប្រមូលសំសបត្តិប៉ិនវាអត់ទាន់មានអ្នកណាផ្ទុះសង្គ្រាមជាមួយគាត់អញ្ចឹងគាត់អង្គុយចាំវាសិនចាំដល់អាណត្តិបោះឆ្នោតតំណាងរាស្ត្រអាណត្តិក្រោយទី7ទើបគាត់គិតកិច្ចការអីអាហ្នឹងចាតែយោបល់ខ្ញុំសមាសភាពដែលចង់ផ្ទុះសង្គ្រាមនោះខ្ញុំវតែចោះកុំចង់ផ្ទុះអីពីព្រោះខ្លាចលោវាបែកផ្លោកទៅខ្ញុំបានសង្កេតមើលក៏ដឹងដួងចិត្តអាអ្នកចង់ផ្ទុះសង្គ្រាមនឹងដែរវាគ្មានចង់ផ្ទុះអាចអីវាទេគឺវាចង់ឲ្យលោកហ៊ុនសែនបក់ដៃហៅវាទៅស៊ីប៉ែដូច្នេះហើយអារឿងចង់ផ្ទុះសង្គ្រាមអារឿងស្អីស្អីហ្នឹងវាអត់មានអាចអាឡម៉ង់អីទេគឺគ្រាន់តែជាប្របេថោកណាប្របេថោកហ្នឹងសូមបីតែក្មេងជីសេះដើមចេកក៏វាដឹងតែថោកដែរវាអត់ជឿទៀតទេនៅសល់តែប្រមាណក្បាលទេដែលជឿនោះណាអញ្ចឹងខ្ញុំសង្កេតឃើញការពិតគឺវាចង់ឲ្យលោកហ៊ុនសែនហ្នឹងបក់ដៃហៅវាទៅស៊ីតែប៉ុន្តែអាមួយហ្នឹងវារៀបតនិបមិនត្រូវបើវារៀបតនិបមិនត្រូវវាសែនខ្មោចខ្មោចអត់ព្រមស៊ីប៉ែវាវាក៏មិនបានយកអាប៉ែហ្នឹងមកស៊ីវិញអាហ្នឹងរឿងតែប៉ុណ្្នឹងទេអញ្ចឹងនយោបាយក្នុងស្រុកហ្នឹងលោកហ៊ុនសែនគាត់គូសណាគាត់គូសបន្ទាត់ឲ្យហើយគាត់ថាមើលអាណាចង់មកធ្វើសង្គ្រាមជាមួយគាត់ណាឲ្យមកឲ្យឆាប់ឆាប់មកណាពីព្រោះឮសូរថាវាចង់មកចាប់គាត់អីចឹងណាដូច្នេះហើយក៏គាត់ចេះតែអង្គុយចាំទៅអាលក្ខណៈផ្លៃផ្លៃច្បាប់ដតីក៏វាពន្យាពេលអានឹងចឹងនឹងក្នុងស្រុកនឹងមានតែប៉ុណ្្នឹងមានតែប៉ុណ្្នឹងតែចំពោះយោបល់ខ្ញុំថាបើមិនអាចទេកុំអាចអាអាចអើយអាអាចឯងអត់មានចង់ផ្ទុះសង្គ្រាមអីទេអាអាចឯងចង់ចូលទៅស៊ីប៉ែអាអាចឯងឃ្លានសម្រាមអំណាចដូច្នេះហើយ
អាចឯងគួកែមាត់កែពាកកែសម្ដីដើម្បីបានទៅស៊ីពេទៅចំណែកខ្ញុំដែលជាអ្នកធ្វើឡាយ អាចឯងក៏ហក់ប្រជាជនថាអាចឯងចង់ទៅចាប់លោកហ៊ុនសែនទីបំផុតបញ្យុះឲ្យប្រជាជនទៅចាប់លោកហ៊ុនសែនប្រជាជនគាត់ហ៊ានទៅចាប់លោកហ៊ុនសែនហ្មេចបើគាត់អត់មានរឿងមួយលោកហ៊ុនសែនផងអាចអើយបន្ទាប់មកទៀតអាចឯងនាំគ្នាស៊ីនំបចុកបើឈឺលោកហ៊ុនសែននំបចុកលោកហ៊ុនសែនគាត់ឈប់ស៊ីហើយពីព្រោះគាត់កើតមកកូនអ្នកស្រែអ្នកចំការដូច្នេះពួកអាចឯង ដែលខួរក្បាលបរទេសហើយរស់នៅបរទេសកៃលូននៅចង់ស៊ីនៅឡើយដូចខ្ញុំដូចអីនៅចង់ស៊ីនំបចុកនៅឡើយអូខេប៉ុន្តែខ្ញុំមិនស៊ីនំបចុកតាមរបៀបនយោបាយពួកអាចឯងទេណាហើយចំណែកអ្នកដែលនៅស៊ីនំបចុកនៅក្នុងស្រុកនឹងខំប្រឹងស៊ីទៅពីព្រោះអាចនៅក្រៅស្រុកនេះវាអត់មានចូលទៅទេបើវាចូលទៅវាចូលទៅឯបអបលោកហ៊ុនសែនអានឹងមែន ហើយអ្នកស៊ីនំបចុកនៅក្នុងស្រុកនឹងរួមតែអាទូតអាមេរិកកាំងអីទៅស៊ីផងស៊ីបានតែម្ចាស់ម្ចាស់នឹងឯងនាំខាតពេលទេណានាំខាតពេលទេហ្នឹងហើយហើយអ្នកធ្វើការនៅក្នុងទូតអាមេរិកអីខំប្រឹងតែស៊ីនំបចុកអីទៅអានឹងសិទ្ធិសេរីភាពរបស់អ្នកឯងទៅស៊ីទៅពេលហ៊ុនសែនមកអានេះក៏ស៊ីមេកដាណលស៊ីអីចឹងដែរអានឹងវាអត់មានបញ្ហាអីទេ ណាប៉ុន្តែកុំអឺកញ្ជោញអីអាអ្នកលក់នំបចុកអីខំអឺកញ្ជោញអីថាទូតពួកទូតអាមេរិកទៅស៊ីនំបចុកអីគេគ្រប់គ្រងអញគ្រប់គ្រងអាចឆ្កែទេជួយតែស្រុកខ្មែរឲ្យបានសុខទៅបាទអាមេរិកកាំងពេញចិត្តស្រុកខ្មែរជួយស្រុកខ្មែរឲ្យគ្នាបានសុខទៅណាជួយឲ្យតែបានសុខទៅណាហើយបើចង់លើកស្រីលក់នំបចុកហ្នឹងមកធ្វើអី លើកមកដាក់លើស្មាហើយដឹកយកមកបំពេញមកធ្វើអីទៅទៅគេអត់ឈឺក្បាលទេនយោបាយផ្ទៃក្នុងយើងទៅកកកកាយនយោបាយផ្ទៃក្នុងគេយើងអួតថាយើងត្រូវឬមិនណាអានឹងអញ្ចឹងលោកហ៊ុនសែនគាត់គូសបញ្ជាក់ច្បាស់ទីមួយគឺនយោបាយការបរទេសគាត់អត់ឆ្លោះជាមួយប្រទេសណាទេជាពិសេសមហាអំណាចជាពិសេសសហរដ្ឋអាមេរិក នយោបាយក្នុងស្រុកគាត់ពយាពេលបន្តិចអង្គុយចាំពួកអាអ្នកចង់ផ្ទុះសង្គ្រាមសក់ងាយឬសូវតែផោមទេហើយសូមបីតែផោមវាក៏លែងស្អុយហើយបងប្អូនគិតមើលមើលវាញ៉ៃឡើងធំហើយនៅសល់ខ្លៅខ្ញុំខាន់សវណ្ណនេះនៅលើករឿងវាមកញ៉ៃចំណែកខ្ញុំនេះអត់ទេអត់លើកមកនិយាយទេពីព្រោះទីនេះចប់តែប៉ុណ្ណេះ อันนั้นเรื่องโลกฮุนเซนก่อนอัญเชิญទៅប្រទេសជប៉ុនណាបាទអានឹងអញ្ចឹងឥឡូវចូលមកដល់រឿងមួយទៀតចូលមកដល់រឿងមួយទៀតគឺរឿងដូចខ្ញុំជម្រាបហើយថាទំនាស់រវាងអាមេរិកកាំងហើយនឹងចិនខ្ញុំវាយតម្លៃតាមដែលខ្ញុំមើលឃើញខ្ញុំអត់កាន់ជើងខាងណា គឺអាមេរិកកាំងឈ្នះចិនទោះបីខំប្រឹងការពារកិត្តិយសរបស់ខ្លួនក៏ដឹងដែរថាចិនទុនដៃជាងអាមេរិកកាំងសិលឹកបៀចិនតិចជាងអាមេរិកកាំងតែខ្ញុំសូមរំលឹករឿងមួយទំនាស់អាមេរិកកាំងនិងចិនអាមេរិកកាំងពិតជាឈ្នះប៉ុន្តែបើអាមេរិកកាំងរុញចិនដល់ជញ្ជាំង อันนั้นจันก็ត្រូវតែខំមកវិញណាចិនត្រូវតែខំមកវិញខ្ញុំបញ្ជាក់ណាអាមេរិកកាំងតោះគ្នាជាមួយចិនអាមេរិកកាំងឈ្នះពីព្រោះដូចខ្ញុំនិយាយអញ្ចឹងអាមេរិកកាំងដើរពីមុខចិន 20 25 ឆ្នាំទៅ50ឆ្នាំលើគ្រប់វិស័យទាំងអស់ ចិនដើរក្រោយអាមេរិកកាំង 25 ទៅ 50 ឆ្នាំលើគ្រប់វិស័យទាំងអស់ដូច្នេះហើយ
ประป้อนไปพบโลกได้เรียบจำได้อเมริกันตั้งปีชนามสายสะบูนมาจับอันวัดปีชนามสายสะพรัมกราวจอบสังเครียมโลกเลิกตีปีบะเมียนตุ่มนวกนี่อเมริกันเมียนเปรียบเจียงเฉียนนิกสลักเบี้ยระบบอเมริกันคือชนะจันนะคือชนะจันนะคือชนะจันก็ปนตายบาอเมริกันรุ่นจันบาอเมริกันรุ่นจันดอลจินเจียงก็อัดละออได้ประตูมาตีดนโยบายขยมขยมเจเนสลังโลกในโลกประเทศในทวีปใดโดนัลด์เจตรัมนโยบายระบบโลกประเทศในประเทศในทวีปใดโดนัลด์เจตรัมขยมสังคมท่ากวาดหนึ่งจวบชนาวชนำปีปอนมาเพย์หายบากวาดจวบชนาวชนำปีปอนมาเพย์นะก็ขยมรุมปึ้งกึศท่ากวาดนั่งสมรู้จะมวยจันเวงเพราะสันบาลกวาดจวบชนาวชนำปีปอนมาเพย์นะหายเวียเตยจะเข้าเตยจะกาซอนในทานบอกขยมเข้าเวงก็นโยบายโลกประเทศในสุดได้โดนัลด์เจตรัมมันอาจรถรวดจะมวยนั่งนโยบายระบบโลกประเทศในทับได้จีเซนปิงเต้หายโดยมัดได้บางเจียจีเซนปิงนั่งกอดเมียนเปรียบเจียงปีพุ่งอันนัดนโยบายสหรัฐอเมริกาผมใบชั่งลูกตรัมจังทเวไอก็ได้กอดบางตรัมผมใบชั่งเนี่ยแต่ล้างมากร้อยจะมาเจ็ดโดนในโยบายให้หายกาได้ประชมมกเนี่ยนี่ขย่มอัดเชื่อท่าหลบตรอมกวัดกิดใครเตะจังขย่มเชื่อท่ากวัดตั้งแต่มุนกาบอชนาทปีปอนมาเผยบักร้อยกาบอชนาทปีปอนมาเผยขย่มสังคมท่าในโยบายสหรัฐอเมริกานั่งสมรู้จะมวยจันเวงนั่งนั่งตามเลยขย่มซอนในทานแต่บัดสันนะจีลูกประเทศได้โดนัลด์เจตรัมลูกจวบชนาวท้ายลูกอัดโดก็มันอาจรุ่งลูกประเทศได้จีเซนปิงเอาบาดเจิงได้มาปี